យកពុទ្ធសាសនាជាមាគ៌ាសម្រាប់តម្រង់ទិសសម្រាប់ខ្លួនយើងយកពុទ្ធសាសនាហ្នឹងជាគ្រូរបស់យើងជាអ្នកអោបទៅសោកជាមួយនឹងពុទ្ធសាសនាហើយយកដំបូលមានពុទ្ធសាសនាហ្នឹងជួយតម្រង់ទិសយើងអ្នកដតីសាសនាដតីយើងមិនបានទទួលយកដោយសារយើងសម្លឹងឃើញពុទ្ធសាសនាហ្នឹងល្អល្អទេពុទ្ធសាសនាញាតិញោមល្អតើអ្នកក្នុងអ្នកក្រៅវាមិនល្អគេទេតើសួរបែបល្អគិតចែកគ្នាជាមួយអនុថែអ្នកក្នុងផ្ទះអនុថែយោអ្នកក្រៅកណែទាំងអស់ពុទ្ធសាសនាល្អទេញាតិញោមមកអំពីឃើញល្អហ្នឹងហើយបានយើងខំកាន់ពុទ្ធសាសនាកាន់ពុទ្ធសាសនាកំកាន់តគ្នាញាតិញោមកំកាន់តពីម៉ែពីឪពីដូនពីតាកំតែអីទ្រាំបានបើម៉ែឪពុទ្ធសាសនាតលកាន់ពុទ្ធសាសនាដែរកាន់តពីចាស់ចាស់អាហ្នឹងកំប្រើពាក្យអញ្ចឹងកាលណាប្រើពាក្យតកាន់តបានន័យតែយើងហ្នឹងអត់ដឹងអីអាលីងចេះធ្វើតគេទេណាញាតិញោមកាលណាយើងថាអញ្ចឹងបានន័យតែយើងអត់ដឹងអីទេយើងប្រើពាក្យថាបានជាខ្ញុំកាន់ពុទ្ធសាសនាមកអំពីពុទ្ធសាសនានាំខ្ញុំទៅរួចចាក់ទុកបានខ្ញុំប្រឹងកាន់ពុទ្ធសាសនាមកអំពីពុទ្ធសាសនាជួយតម្រង់ទិសខ្ញុំឲ្យខ្ញុំស្គាល់កន្លែងណាដែលសុខពិតប្រាកដកាលណាយើងប្រើពាក្យថាបានជាខ្ញុំកាន់ពុទ្ធសាសនាមកអំពីជីដូនជីតាខ្ញុំគាត់កាន់តមកមកអញ្ចឹងខ្ញុំដឹងដែរចេះកាន់តមកអានឹងបានន័យថាយើងអត់ដឹងសោះជាកាន់តគ្នាទៅអានឹងអញ្ចឹងញាតិញោមវាមិនខុសអីរឿងកតិលោតមួយនិយាយថារឿងលោកគ្រូចៅវត្តិកាលោកគ្រូចៅវត្តិកាមួយព្រះអង្គនឹងឲ្យទៅពេលលោកឆាន់ហើយឆាន់អលក្ខសម័យលោកសម័យមានអលក្ខអត់មានតកកមានអីទេញាតិញោមឈឺប្រកែគេយកតកកស្អំប៉ុន្តែលោកអត់តកកឈឺប្រកែលោកបស័យស័កលោកលោកយកអាលឹកឆាន់ហើយយកទៅក្របប្រកែកលោកទៅឆាន់ហើយយកមកក្របវាតិចស្រួលអត់ទៅឈឺបស័យស័កញាតិខ្ញុំឆាន់ហើយយកមកក្របឆាន់ហើយយកមកក្របថ្ងៃឆាន់គឺដឹងតែអញ្ចឹងហើយតែមានអាលឹកទុំលោកគីអាលឹកហ្នឹងឆាន់ដល់ផ្ទៃទៅຕົកសបកវាក្របពីលើឆាន់ហើយຕົកក្របពីលើឆាន់ហើយຕົកក្របពីលើស្រាប់តែលោកអស់ប្រជញ្ញទៅលោកសកុតទៅឡើងលោកគ្រូចៅអធិការក្មេងក្រោយមកឆានហើយមានអាលឹកយកមកក្របចឹងដែរញោមអើយញោមលឺអត់ឡើងចៅអធិការក្រោយមកឆានហើយមានអាលឹកយកមកក្របដែរឲ្យតែសិលឲ្យតែថ្ងៃសិលក៏ដែរមិនសិលក៏ដែរឲ្យតែមានអាលឹកក្របរហូតណាក្របរហូតយកអាលឹកមកក្របរហូតចៅអធិការនឹងសក់បាត់ទៅឡើងចៅអធិការក្រោយក្រទៀតឡើងបន្តមកអស់4 10តំណឲ្យតែឆានមានអាលឹកដឹងតែយកមកក្រោបអញ្ចឹងថ្ងៃមួយគេសួរគេឃើញច្រើនតំណពេកហើយបានគេសួរគេឆ្ងល់គេណាប្រសក់ជើងវត្តកណាចង់ដឹងបិគុណហេតុអីបានឆានឲ្យចេះតែយកអាលឹកយកទៅក្រោបប្រកែកអញ្ចឹងរឿងអីបិគុណណាមានវិន័យអីត្រូវថាឲ្យតែឆានហើយត្រូវយកអាលឹកមកគ្របប្រកែកអញ្ចឹង
ទៅបានលោកប្រាប់ថាអាត្មាធ្វើតាមគ្រូអាត្មាតែញ៉ែញ៉ោមញ៉ោមអីតោះតាហៅទៅមកដល់ឥឡូវលោកប្រាប់ទាយុទាយិកាដែលសួរហ្នឹងតើអាត្មាធ្វើតាមគ្រូអាត្មាចាសសួរតើចិត្តគ្រូដែលកូនធ្វើយ៉ាងម៉េចដឹងអីគ្រូអាត្មាតាំងពីដើមឡើយមកឲ្យតែឆាន់យកអាលក្ខក្របអញ្ចឹងឃើញទេញាតិញោមវាមិនខុសអីរឿងញោមកាន់ពុទ្ធសាសនាតគ្នាទេញោមសំពះញោមសំសិលញោមអង្គុយបត់ជើងស្ដាប់ទេសនាញោមធ្វើបុណ្យតគ្នាញោមពៀនាកមាតពីគេមកដែរញោមធ្វើអិរិយាបថញោមតពីចាស់ទុំពីមុនមកដែរចាំបើគេសួរញោមគេសួរញោមហ្នឹងញោមញោមពាក់ខ្សែកញោមពាក់ក្បិលញោមពាក់អញ្ចៀនចាំបើគេសួរញោមចាំហេតុអីបើខ្មែរយើងស្រីពាក់ក្បិលប្រុសអត់ពាក់បើគេសួរអញ្ចឹងឆ្លើយថាម៉េចអើឃើញទេនេះគឺជាចម្លើយមួយដែលត្រឹមត្រូវធ្វើតពីយាយតាមកដែរឃើញទេញាតិញោមមែនទេញាតិញោមឃើញអត់ញោមញោមឯងឃើញអត់ហ្នឹងហើយដែលគេសួរដែរចង់ហេតុអីបានស្រីខ្មែរត្រូវឲ្យពាក់ក្បិលប្រុសឲ្យពាក់អាហ្នឹងឯងដែលជារឿងឃើញតគ្នាមកតសួររោគឬក៏យើងអត់ដឹងពុទ្ធសាសនាដូចគ្នាហេតុអីបានជាសំពះលោកអញ្ចឹងលើកដៃសំពះអញ្ចឹងសុំសិលអញ្ចឹងតើមកពីហេតុអីហេតុអីបានសំពះហេតុអីបានចាំបាច់សុំសិល5សុំសិល8អត់ដឹងផងជាដូនជាតាគាត់សុំមកអញ្ចឹងដែរតើយើងយកជាដូនជាតាធ្វើអញ្ចឹងណាបានន័យថាយើងទៅទាំងល្ងិតបាក់ញាតិញោមអញ្ចឹងបានន័យថាបើសិនជាដូនជាតាយើងចូលរុនក្តាមយើងចូលដែរតែញាតិញោមជាដូនជាតាយើងធ្វើខុសវិន័យលោកអីយើងធ្វើខុសចឹងដែរនេះជារឿងមួយដែលយើងធ្វើតគ្នាហេតុអីបានស្ត្រីពាក់ក្បិលញាតិញោមដឹងទេដឹងទេហើយចង់ដឹងអត់ចង់ដឹងអត់ចង់ម៉ែអ្នកអ្នកក្រៅចង់ទេខ្មែរប្រុសទេគ្មានដែលបានក្បិលពាក់គេទេប៉ុន្តែចាស់បុរាណលោកថាអញ្ចឹងប្រុសអត់ពាក់ក្បិលមកអំពីប្រុសវិចិត្រធ្ងន់ស្រីពាក់ក្បិលមកពីស្រីនឹងចិត្តស្រាលជាងប្រុសអញ្ចឹងពាក់ក្បិលនឹងចង់តិចអោយប្រចាំឈប់ជឿគេទៀតអញ្ចឹងដាក់មួយជីក៏ដោយដាក់ពីរតឡឹងក៏ដោយឲ្យតែដាក់បានដាក់អោយធ្ងន់តិចតិចទៅកុំជឿគេច្រើនពេកងាប់តែប្រុសនឹងបោកនោះអញ្ចឹងបានគេឲ្យស្រីពាក់ក្បិលទៅដឹងនៅចាំបើប្រុសពាក់ក្បិលវិញយ៉ាងម៉េចដែរចាំពីដើមលោកថាប្រុសពាក់ក្បិលមួយខាងគឺឈួត 10% ណាស់ញាតិញោមណាប្រុសពាក់ក្បិលមួយខាងឈួត 10% អញ្ចឹងគេច្នាំមើលឲ្យតែប្រុសណាពាក់ក្បិលចាំពីដើមមើលអូកូននេះបែបឈួត 10% ហើយចឹងដល់សារតែ 90% ទេហើយបើគេពាក់2កូននឹងឈួត 20% ហើយហើយបើពាក់3 30% ហើយហើយបើពាក់ទាំងសងខាងកូននឹងឈួត 100% ទៅមកអានឹងគេចំណាំមើលអញ្ចឹងណាញាតិញោមឲ្យតែស្រីពាក់គឺស្រីចិត្តធ្ងន់ជាង
ជាងមុនដែរតែបើប្រុសប្រុសពាក់គឺប្រុសប្រុសឈួតដែរចុះឥឡូវញោមធ្លាប់ឃើញប្រុសពាក់ក្បាលទេធ្លាប់ឃើញទេហើយសួរទៅអាអូនឯងឈួតប្រមាណភាគរយហើយតែហេតុនេះយើងអត់ដឹងនៃចាស់បុរាណគេធ្វើផងឃើញគេធ្វើចេះធ្វើតគេទៅតគេធ្វើដឹងអីគេថាឯងឈួតសោះស្មានតែស្អាតណាញោមតោណាញោមតោកុំបានចិត្តអីថាតាមត្រង់ទេតើអាហ្នឹងឯងដែលយើងកាន់តគ្នាដោយពុទ្ធសាសនាអញ្ចឹងកាន់តគ្នាបានមកអញ្ចឹងចេះតែធ្វើតគ្នាទៅឥឡូវសុំកុំធ្វើតគ្នាសុំឲ្យយល់នៅធម៌ដល់ប្រសើរមនុស្សយើងដែលអាចប្រព្រឹត្តនៅធម៌ដល់ប្រសើរធម៌ដល់ប្រសើរសម្រាប់មនុស្សយើងមានអីខ្លះដែលគួរប្រព្រឹត្តធម៌ដល់ប្រសើរនោះចង់រឹតរឹងតែច្បាស់តើតែសួរព្រះអនុថេណាញាតិញោមណាព្រះអនុថេរពនាមថាផត្តបណ្ឌិតោភិនវុទ្ធីណាញាតិញោមចឹងសូមរិទ្ធានិមន្តព្រះអនុថេរសំដែងតាមមនុស្សគួរតែប្រព្រឹត្តធម៌ដល់ប្រសើរនោះធម៌អីខ្លះទើបឲ្យដឹងថាកុំឲ្យឮតែតគេចាប់ផ្ដើមដឹងពីថ្ងៃនឹងតទៅណាញោមណាសូមរតនានិមន្តសូមអនុមោទនីនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអានកាយវិចាចិត្តក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ដងឧត្តមប្រសើរវិសេសពងពស់នៅលើលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះបង្គំចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលព្រះអង្គបានស្ដាប់លើសម្លេងព្រះធម៌ក្នុងនតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាដ៏ពងពួរអំពីខ្ញុំព្រះករុណាសូមចម្រើនពរដល់អិសរាធិបតីសម័យដើមទៀនប្រធានដើមបនទាំងអស់ប្រមន្លើដោយអស់លោកញាតិញោមពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីគ្រប់រូបដែលបានអញ្ជើញចូលរួមអបអរសាទរនៅក្នុងពិធីបុណ្យចម្រើនព្រះជន្មពុទ្ធវិស័យនិងបច្ច័យ4ដែលកូនចៅម្ចាស់ទៀនប្រធានដំបុណ្យបានប្រពន្ធឡើងជូនចំពោះដល់ទាយកប៉ាងហេងនិងឧបាសិកាសុសឆាតនិងជាកិច្ចឧទ្ទិសកងការមហាកុសលជូនចំពោះវិញ្ញាណខន្ធនៃបុព្វការីជនមានមេត្តាបិតាជាដូនជាតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានអំពីលោកនេះទៅកាន់ប្រាក់លោកខាងមុខហើយនោះផងដែរវេលាឱកាសនេះខ្ញុំព្រះករុណាអាត្មាភាពបានឱកាសអំពីព្រះមហាថែដើម្បីបានចូលរួមសម្ដែងព្រះធម៌វិសេសទេសនាត្រង់ទៅថាថ្ងៃនេះគឺជាថ្ងៃហេងរបស់ទាយកហេងនិងឧបាសិកាសុសឆាតពិតមែនមែនថ្ងៃមហាថែអនុថែមកចង្រៃទេណាញោមណាថ្ងៃភ្លៀងចឹងថ្ងៃហេងយើងបើសិនជាភ្លៀងខ្លាំងហើយក្តៅខ្លាំងយកមួយណាញោម
យកភ្លៀងបែបយើងត្រជាក់ស្រួលជាងណាញោមណាអើវាក៏ក្រន់ត្រំជាងក្តៅហែងតាមពិតទៅមូលហេតុដែលភ្លៀងនេះមកពីទេវតាខឹងខឹងហ្នឹងខឹងទាំងអស់ខឹងតែអាត្មាពីរអង្គមកសម្ដែងធម៌ខឹងទាំងលោកអាចារ្យខឹងទាំងម្ចាស់បន់ខឹងទាំងយាយតាទាំងអស់គ្នាខឹងលោកមកអំពីម្ចាស់ដើមបន់ហ្នឹងយកថ្ងៃពីលោកទូរស័ព្ទទៅនិមន្តលោកអត់វិភាសាជាមួយទេវតាខឹងលោកអាចារ្យមកពីម្ចាស់បន់ហ្នឹងឲ្យលោកអាចារ្យហ្នឹងឯងជាអ្នកដាក់ថ្ងៃឲ្យលោកអាចារ្យមើលវេលាឲ្យហើយដល់ឡខឹងម្ចាស់បន់មកពីម្ចាស់បន់អត់បានប្រាប់បន់គេមើលទៅមានយកប្រក្រាមបន់ទៅអញ្ជើញទេវតាឯងមានទេអើបើអត់គេខឹងកន្លែងនោះហ៎ហើយខឹងយាយខឹងតាមកអំពីថ្ងៃមិញបានសម្លការីនំប៉័ងហូបអត់នឹកឃើញទេវតាបានតែទេវតាហ្នឹងខឹងដាក់ឲ្យ3ឈុចមានអីគួរសមដែរចឹងព្រមទទួលកំហុសទៅទេវតាខឹងប្រអិនខឹងឲ្យព្រះភិរុនទេវបុត្របង្អោទឹកភ្លៀងឯណាណីមើលប៉ុន្តែយ៉ាងណាក៏ដោយយើងទទួលនៅភាពត្រជាក់ត្រជុំហើយក៏សប្បាយរីករាយទោះបីជាភ្លៀងប៉ុណ្ណឹងក៏មិនបញ្ហាដែរពីព្រោះអត់មានធ្វើឲ្យយើងនឹងអខាននៅក្នុងការធ្វើបុណ្យកុសលរបស់យើងទេបើក្រឹងតែភ្លៀងប៉ុណ្ណឹងយើងតស៊ូជាមួយភ្លៀងអត់បានតើយើងធ្វើដំណើរក្នុងសង្សារវត្តដែលជួបជាមួយនឹងឧបសគ្គយ៉ាងច្រើនដូចម្ដេចកើតណាញោមណាអ្នកខ្លះសត្វតែអូចង្រៃខ្លាំងណាស់មិនគួរណាមកធ្វើបន់ហើយភ្លៀងអញ្ចឹងសោះតាមពិតទៅយើងអនុមោទនាទៅរីករាយអរគុណហើយភ្លៀងបានធ្វើឲ្យត្រជាក់ត្រជុំយើងចេះត្រេកអរចេះសប្បាយចិត្តហើយក៏ចេះទទួលនៅអ្វីដែលជាភាពជាក់ស្ដែងសម្ដែងមិញព្រះមហាថេរព្រះអង្គបានសម្ដែងអំពីគុណតម្លៃរបស់ព្រះពុទ្ធសាសនាដែលបដិស្ថាននៅក្នុងលោកបានជីវិតប្រតិបត្តិរបស់យើងរហូតទល់មកសព្វថ្ងៃនេះព្រះពុទ្ធសាសនាមានតម្លៃខ្លាំងណាស់ព្រះពុទ្ធសាសនាមានព្រះធម៌ទាំង 84,000 ព្រះធម្មខណ្ឌដើម្បីឲ្យយើងគោរពឲ្យយើងប្រតិបត្តិព្រះមហាថេរសួរថាតើសត្វលោកគួរគោរពគួរប្រតិបត្តិនៅធម៌ដូចម្ដេចខ្លះដើម្បីបានទទួលនូវគុណតម្លៃសម្រាប់ខ្លួនឯងសម្រាប់សាច់ញាតិបងប្អូនសម្រាប់ជនទូទៅនៅក្នុងកំណើតជាមនុស្សដូចគ្នាអញ្ចឹងព្រះពុទ្ធសាសនាគឺជាគោលការណ៍ដែលយើងត្រូវប្រតិបត្តិហើយធម៌ដែលយើងត្រូវប្រតិបត្តិជាគោលការណ៍ចម្បងធំជាងគេជាការចាប់ផ្ដើមរបស់អ្នកកាន់ព្រះពុទ្ធសាសនាមាន5យ៉ាងទី1មេត្តាឬក៏ករុណាទី2សម្មាអាជីវៈគឺការចិញ្ចឹមជីវិតត្រូវទី3កាមៈសង្វរៈគឺការសង្រួមនៅក្នុងកាមទី4សច្ចៈគឺការពោលពាក្យបិទត្រង់និងទី5សតិសប្បជញ្ញៈធម៌5យ៉ាងនេះយើងហៅថាមនុស្សធម៌ក៏បានយើងហៅថាកល្យាណធម៌ក៏បានយើងហៅថាសុជីវធម៌ក៏បានឬក៏ហៅថាបញ្ចធម៌
បើយើងហៅថាកល្យាណធម៌ប្រែថាធម៌ល្អបុគ្គលណាប្រព្រឹត្តទៅបុគ្គលនោះបានល្អហៅថាសុជីវធម៌គឺធម៌សម្រាប់ជីវិតរស់នៅដល់ប្រសើរពាក្យថាសុហ្នឹងប្រែថាល្អប្រែថាប្រសើរជីវៈហ្នឹងប្រែថាការរស់នៅធម៌ធម៌ហ្នឹងជាភាសាសំស្ក្រឹតភាសាបាលីថាធរៈហៅឬក៏ហៅថាធម្មៈប្រែថាការត្រត្រង់មកអំពីធរៈធាតុរាមៈបច្ច័យយើងប្រើពាក្យទាំង3ម៉ាត់ហ្នឹងសំគមគ្នាបានជាសុជីវធម៌ប្រែថាធម៌ល្អសម្រាប់ការរស់នៅរបស់យើងមួយទៀតគេហៅថាមនុស្សធម៌ដែលហៅថាមនុស្សធម៌ព្រោះ5យ៉ាងនេះគឺជាធម៌របស់មនុស្សឬក៏គេហៅថាបញ្ចធម៌ធម៌ល្អ5យ៉ាងធម៌ជាចំណែកជាគូជាមួយគ្នានឹងសាល5ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមេត្តាឬក៏ករុណាជាគូជាមួយនឹងបាណាតិបាតាវេរមណីសម្មាអាជីវៈការចិញ្ចឹមជីវិតដោយត្រឹមត្រូវដោយប្រពៃជាគូជាមួយនឹងអធនីទានាវេរមណីកាមសង្វរៈការសង្រួមនៅក្នុងកាមជាគូជាមួយនឹងកាមេសុមិឆាចារាវេរមណីការវាចាការប្រព្រឹត្តផ្លូវខុសនៅក្នុងកាមឯបការទី4សច្ចៈពាក្យពិតជាគូជាមួយនឹងមុសាវាទាវេរមណីកិរិយាវាចាការនិយាយកុហកទី5សតិសប្បជញ្ញៈជាគូគ្នាជាមួយនឹងសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីកិរិយាវេចៈនៅការផឹកនៅទឹកស្រវឹងដែលជាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺសុរានិងមេរ័យធម៌5យ៉ាងនេះគឺជាធម៌របស់មនុស្សហើយក៏មិនមែនតែមនុស្សបច្ចុប្បន្ននេះដែរហើយក៏មិនមែនតែមនុស្សក្នុងសម័យពុទ្ធកាលដែរធម៌នឹងមាននៅលើលោកតាំងពីយូរយារណាស់មកហើយមានដំណើរគ្នានឹងកំណើតរបស់មនុស្សប៉ុន្តែមនុស្សយើងនឹងរកអត់ឃើញកាលអំពីព្រះពុទ្ធព្រះនាមកុកសានធោធម៌នឹងមានម្សាអំណះអស់អំពីសាសនារបស់ព្រះពុទ្ធព្រះនាមកុកសានធោទៅធម៌នឹងត្រូវកប់បាត់បង់គ្មានអ្នកណាគោរពគ្មានអ្នកណាប្រតិបត្តិម្សាទៅដែលអត់មានបណ្ឌិតអត់មានសាបរះលើកមកសំដែងមកដល់ព្រះពុទ្ធកោនិកមโนក៏បាត់ក៏មានឡើងមកសាវិញអស់ពីសាសនារបស់លោកទៅក៏បាត់បង់ទៅវិញគ្មានអ្នកណាគោរពប្រតិបត្តិតទៅទៀតទេមកដល់សាសនារបស់ព្រះពុទ្ធព្រះនាងកាសបោមុនសមណៈគោដំនៃយើងនឹងធរនឹងរកឃើញអសាទៀតដល់ពេលអស់សាសនារបស់ព្រះពុទ្ធកាសបោសាសនារបស់ព្រះអង្គមានអាយុកាល20000ឆ្នាំរហូតមកដល់សាសនាព្រះពុទ្ធសមណគោដំជាអង្គម្ចាស់នៃយើងព្រះអង្គក៏ទ្រង់បានស្វែងរកនៅធម៌នឹងឃើញម្ដងទៀតថាធម៌នេះល្អណាស់ធម៌នេះប្រសើរណាស់ធម៌នេះប្រពៃណាស់បុគ្គលណាដែលស្វែងរកនៅសេចក្តីសុខពិតប្រាកដបុគ្គលណាចង់បានគុណតម្លៃសម្រាប់ខ្លួនឯងគួរណាស់តែគោរពប្រតិបត្តិទៅតាមមនុស្សធម៌ឬកល្យាណធម៌ឬសុជីវធម៌ឬបញ្ចធម៌ទាំងឡាយ5យ៉ាងនឹងឯងឈ្មោះថាជាអ្នកប្រព្រឹត្តទៅដើម្បីបានសេចក្តីសុខបានសេចក្តីចម្រើននេះគឺជាធម៌ដែលសត្វលោកត្រូវប្រព្រឹត្តឲ្យបានគ្រប់គ្នាខ្ញុំប្រកាសណាឆ្លើយអំពីធម៌របស់មនុស្សដែលត្រូវប្រព្រឹត្តមានសេចក្តីប៉ុណ្ណឹងលើសខ្វះយ៉ាងណា
សូមព្រះមហាថេរព្រះអង្គជួយបំពេញសូមនិមន្តជ្រាបសាធុសាធុអនុថេរស្ដាប់ការរៀបរាប់មកទៅគឺមនុស្សយើងចាំបាច់ត្រូវតែមានធម៌ហ្នឹងធម៌ទាំងឡាយបាញ់មិញមានប្រមាណញាតិញោមមានប្រមាណមាន5អញ្ចឹងមនុស្សយើងហ្នឹងត្រូវមានធម៌5យ៉ាងហ្នឹងឬហៅថាកល្យាណធម៌ធម៌ទាំងឡាយ5យ៉ាងហ្នឹងធ្វើឲ្យល្អកល្យាណធម៌ធម៌ដែលល្អសុជីវធម៌កាលណាយើងមានធម៌ហ្នឹងគឺយើងមានសុជីវធម៌ការធ្វើឲ្យជីវិតយើងប្រសើរឡើងល្អឡើងនៅក្នុងសង្គមមនុស្សដូចគ្នាញោមនៅភូមិកំពង់ប្រសាទញោមនៅឃុំសែបតមុលស្រុកកំពង់តឡែកហ្នឹងយើងម្នាក់ម្នាក់ចង់ល្អដូចគ្នាមែនទេញាតិញោមនៅក្នុងរោងបន់ទាំងក្រៅរោងហ្នឹងមានអ្នកចង់អាក្រក់ទេមើលអ្នកអាក្រក់លើដៃមកមានចង់អាក្រក់ទេសោះបញ្ជាក់ថាទាំងអស់ហ្នឹងសត្វតែអ្នកចង់ល្អនឹងគ្នាតើចង់ល្អនឹងគ្នាចង់ល្អនឹងគ្នាហើយចង់រស់នៅដោយសុខដូចគ្នាចង់រស់នៅដោយសុខដូចគ្នាអត់មានហិង្សាអត់មានកាប់ចាក់អត់មានឈ្លានពានអត់មានផ្មេះតេះដៀលអត់មានឌឺដងផ្លែផ្កាអត់មានប្រើអំពើខួរខើអណាចារណាមួយដាក់គ្នានឹងគ្នាទេម្នាក់ម្នាក់ប្រាថ្នាចង់បានសុខដូចគ្នាហើយចង់ល្អដូចគ្នាតែចង់សុខចង់ល្អយើងអត់វិភាគមកលើធម៌ហ្នឹងញាតិញោមនឹងអត់វិភាគមកលើធម៌ហ្នឹងតើអត់វិភាគមកលើធម៌ហ្នឹងចង់សុខចង់ចម្រើនបែរជាបៀតបៀនគេចង់បានសុខតើតែបៀតបៀនគេទៅបានសុខខ្លួនឯងចង់រស់ស៊ីមានតើលួចគេខ្លះតើកាប់គេគេខ្លះបានវាសុខបានវាគ្រាន់បែរភ្លេចនឹកឃើញធម៌ហ្នឹងចង់បានអាយុវែងចង់ឲ្យសុខភាពឯងគ្រាន់បែរសម្រាប់សត្វចឹងទៅបំបត្តិជីវិតសត្វចឹងទៅយកមកដើម្បីតែខ្លួនឯងភ្លេចគិតថាខ្លួនឯងបានសុខអ្នកដតីនៅខាងក្រោមយើងខាងលើយើងក្បែរយើងគេកើតទុក្ខវេទនានោះមិនមែនមនុស្សស្វែងរកសុខដោយល្អទេណាញោមណាញោមស្រាប់បានអត់មែនសុខដែលស្វែងរកដោយល្អទេចង់ល្អតោះតែរកនៅធម៌5យ៉ាងនេះទី1មានមេត្តាហៅថាបញ្ចធម៌បញ្ចហ្នឹងប្រែមកតែ5ហ្នឹងទី1ហ្នឹងគឺមេត្តាឬករុណាទី2សម្មាជីវៈទី3កាមសង្វរៈទី4សច្ចៈទី5សតិសម្បជញ្ញៈញាតិញោមឥឡូវចាំស្ដាប់ឲ្យច្បាស់ណាញោមណាណាញោមណាតោះពីរដងរហូតឥឡូវទៅផ្ទះវិញចាំ5យ៉ាងហ្នឹងបើកូនបើចៅគេសួរឬអ្នកទៅផ្ទះមុនគេសួរនោះយាយអើយខ្ញុំអត់បានដល់ស្ដាប់ធម៌ឡើយតែភ្លៀងចុះលោកប៉ាឡោហ្នឹងគេទេពីអីលោកអស់ហ្នឹងអញ្ចឹងខ្ញុំរាប់ប្រាប់ឲ្យគេស្ដាប់ទៅណាញោមហ្នឹងហើយចាំរាប់ឲ្យគេស្ដាប់ហើយបើអត់ចាំផងមិនដឹងបានអីរាប់ឲ្យគេស្ដាប់ទេណាញោមអញ្ចឹងដល់ស្ដាប់ឲ្យចាំណាឥឡូវទី1មេត្តានិងករុណាមេត្តាហើយនិងករុណាពីរហ្នឹងទី2សម្មាជីវៈ
ទី3កាមសង្វរៈរាប់ទាំង5យ៉ាងនឹងលើកមកសម្ដែងតែម្ដងនាំឲ្យញោមគិតថាវែងពេកប្របាក់ចាំអញ្ចឹងរាប់មួយមួយលើកទៅម្ដង3ຕົក2សួរក្រោយទៀតណាញោមណាណាញោមណាអញ្ចឹងយកទៅ3សិនណាញោមណាយកទៅ3សិនប្រគេនអនុថែឆាន់3សិនហេមិនឲ្យឆាន់ទេអានឹងព្រៀបបីដូចនំសមអញ្ចឹងមាននំសមហើយតែប្រគេនអនុថែឲ្យជួយបោកចឹងអ្នកណាអ្នកបានហូបញោមនឹងហាតមាត់ទៅចាំអនុថែបោកឲ្យស្អាតហើយលើកមកមហាថែមហាថែមើលមើលមានគ្រោះមានថ្មមានថ្នាំពុលទេបើស្អាតហើយចាំជូនញោមហូបណាញោមណាចាំហាមាត់ទៅញោមចាំមកឆ្ងាញ់ទៅបានហើយអញ្ចឹងអនុថែដ៏មានអាយុចំណិចទី1ទី2និងទី3សូមអនុថែមេត្តាសង្គីរីសេចក្តីពីធំធំមកតូចតូចពីបាលីមកខ្មែរស្ដុកស្ដាប់ទាំងអស់គ្នាសូមនិមន្តសូមអនុមោទនាផន្តេបពិតព្រះមហាថែដ៏ចម្រើនព្រះមហាថែអ្នកចែកនំមេត្តាណាញោមណាអាត្មាអ្នកបណិតនំអ្នកបកស្រាយនំតាំងសំខាន់ចេះដែរមហាថែបើទោះបីជានំឆ្ងាញ់យ៉ាងណាក៏ដោយបកស្រាយហើយយ៉ាងណាក៏ដោយពិនិត្យមើលថាអត់មានគ្រោះយ៉ាងណាក៏ដោយសំខាន់ញោមដែរបើសិនជាញោមហើមធ្ងន់ប៉ុណ្ណក៏ដៃអណៃលេបចូលដែរណាញោមហើយបញ្ញោមខ្លះឈើបទឹកទឹកដកចកាមន់បតក់ទឹកលែងចូលហើយទៅលេបនំរួយដែរអត់មែនទេចុះបើលោកខំបកខំស្រាយអត្ថាទិបាយនៃសេចក្តីជូនញាតញោមឯញោមឯនោះអារម្មណ៍នៅតែជង្គង់ហើយចកេះហើយអារម្មណ៍នៅតែផ្ទះឲ្យជង្គង់ហើយជង្គង់ក៏ឈឺអីឈឺម៉េះអូយក៏ហាយខ្លាំងណាស់អូយចកេះអើយក៏ឈឺម៉េះអូយអសង្ស័យថាឲ្យអញនៅផ្ទះភ្លៀង3មេមកមិញហ្នឹងសើមអស់តើទៅផ្ទះវិញកូនណាអត់យកទុកអញទៅចោលហើយដីត្មងហើយចូលដែរបើលោកទេប៉ោចប៉ោចប៉ោចស្រាយនំស្អាតហើយញោមអារម្មណ៍នៅនោះហ្នឹងឥឡូវយើងផ្ដោតអារម្មណ៍រលធន់ណាញោមណារឿងខោអាវទៅទឹកហើយទៅទឹកទៅកូនណាអត់យកទុកថ្ងៃក្រោយឲ្យដឹងហើយទៅពេលវាអត់នៅកុំយកទុកវិញណាញោមណាចាំគុំសងសឹកគេចឹងមើលហ្នឹងហើយរឿងជង្គង់បើទោះបីជាយើងដាក់អារម្មណ៍នៅវាហ្នឹងក៏វាមិនមែនបាត់ឈឺដោយសារយើងដាក់អារម្មណ៍ហ្នឹងឥឡូវឯងឈឺមិនឈឺទៅរឿងអនត្តារឿងអនិច្ចំទុកខាំងវាមិនមែនបោះខ្លួនវាមិនទៀងទាត់វាមិនថឹកថេរខាត់វាមិនបានឯងឈឺមិនឈឺទៅសំខាន់អញអត់ភ័យអត់ព្រួយស្ដាប់លោកទេយកបន់សិនយកបន់សិនណាញោមណាណៅឃើញទេមហាថែអនុថែតែម្ដងទេអត់ចាំបាច់ពីរដងទេមើលទៅប្រហែលជាលេខរបស់អនុថែហ្នឹងមានហុងស៊ុយហ្នឹងខ្លាំងជាងមហាថែព្រោះមហាថែអំបញ្ញមិញចែកគ្នាយាយយាយខាងក្នុងផ្ទះនេះមកអនុថែទាំងអស់ឥឡូវតាហើយយាយលោកយាយឆាតហើយលោកតាហេងមកខាងអនុថែលឺហេលឺមើលអត់មានកាន់ជើងមហាថែទេសំខាន់ដើមបនមកខាងនេះអស់ហើយតាំងមេបនមកនេះហើយរឿងយាយយាយរឿងផ្សេងណាយាយក្នុងផ្ទះណាណាយាយក្នុងផ្ទះណាយាយក្រៅផ្ទះមិនកណាដែរខាងមហាថែតាហើយចាំឲ្យបានណាពេលមហាថែឋានោះញោមនោះយើងអ្នកក្នុងផ្ទះហាមឆ្លើយលឺអេលឺមលឺ
ដឹងហាមឆ្លើយអត់មានទៅឆ្លើយឆ្លងជាមួយមហាថៃអ្នកខាងក្រៅទេព្រោះយើងដាច់ដライពីគ្នាទេមកនេះមកចែកគ្នាកាន់បាក់ពួកតាទីទៀតចែកតបងមួយម្នាក់បែបរត់ហុយដៃរៀងខ្លួនណានឹងអញ្ចឹងធម៌ទាំងឡាយ5យ៉ាងបាញ់មិញព្រះមហាថេរព្រះអង្គលើកឡើងតែ3ខាងដើមទេបាន5មកហូបអស់3ណាញោមណាទុកតែ2សិនទុកហូបថ្ងៃក្រោយទៀតហីមហាថេរបែធ្លាប់រៀនខាងប៊ីសិននេះហ៎បាន5អត់ហ៊ានហូបទាំង5ទេអត់ហ៊ានចាយទាំង5ទេទុក2ចាយតែ3ឥឡូវ3ក៏3ចោះសំខាន់ញាតិញោមនឹងយល់ទាំងអស់ប្រការទី1ដែលជាមនុស្សធម៌ឬក៏ថាធម៌របស់មនុស្សដែលត្រូវប្រព្រឹត្តជាកល្យាណធម៌គឺមេត្តានិងករុណាមេត្តាគេប្រែថាការអាណិតអាសូរហើយករុណានឹងការស្រឡាញ់ការរាប់អានមេត្តាឬករុណាទាំងពីរយ៉ាងនេះគឺជាធម៌របស់មនុស្សយើងយើងចេះអធ្យាស្រ័យយើងចេះមេត្តាដល់គេចេះអាណិតចេះអាសូរដល់គេពេលគេធ្វើអ្វីមកខុសឆ្គងមកលើយើងយើងចេះមេត្តាដល់គេមែនទេញាតិញោមយើងចេះមេត្តាដល់គេហើយពេលគេមានគ្រោះថ្នាក់មានសេចក្តីអន្តរាយណានេះមួយកើតឡើងយើងនឹងក៏ចេះអាណិតអាសូរដល់គេយើងចេះទុកសេចក្តីទុករបស់គេដូចជាសេចក្តីទុករបស់ខ្លួនយើងឧទាហរណ៍ថាក្រុមគ្រួសារគេនៅចិត្តយើងគេក្រលំបាកវេទនាអត់មានអង្គបរិភោគយើងនឹងត្រូវគិតថាអត់នៅប្រសិនបើសភាពបែបនេះធ្លាក់មកលើរូបរបស់អាត្មាអញវិញតើលំបាកយ៉ាងណាប្រសិនបើអាត្មាអញក្របែបនេះអាត្មាអញខ្វះខាតបែបនេះហើយមានអ្នកដតីគេជួយអាត្មាអញគេឲ្យអង្គមកអាត្មាអញបរិភោគគេឲ្យលុយអាត្មាអញដើម្បីចាយតើអាត្មាអញសប្បាយចិត្តយ៉ាងណាចុះប្រសិនបើគេខ្វះអាត្មាអញមានហើយហើយអាត្មាអញឲ្យទៅដល់គេបែងចែករំលែកនៅទ្រព្យសម្បត្តិដែលខ្លួនមានមួយចំណែកតូចទៅដល់គេតើគេអរយ៉ាងណាទៅណោះពេលយើងគិតត្រិះរិះពិចារណាអតានាងឧបមាកាត់ថ្លាយកខ្លួនឯងនឹងជាឧបមាដើម្បីបង្កើននៅសេចក្តីជាយាមរបស់យើងដើម្បីបំពេញនៅកង្វះខាតដែលមនុស្សយើងនឹងខ្វះខាតហើយយើងបំពេញបន្ថែមរឿងមេត្តានេះគឺជាធម៌មួយដែលត្រជាក់ណាស់ញាតិញោមមនុស្សអត់មេត្តាកុំថាឡើយកុំថាឡើយកូនកុំថាឡើយប្តីសូម្បីតែប្អូនមនុស្សជាមួយមិនបានដែរណាស់ញោមណាជឿអេអ្នកណាអត់មានធម៌មេត្តាអ្នកនឹងក្តៅអ្នកនឹងក្រហាយមានអីម្នាក់អូកាចណាស់ញោមអើយកាចមែនតែនប្តីគាត់វិញរត់ចោលរាល់អាទិត្យហើយបើកូនមិញសៅហ៊ាននៅផ្ទះគាត់កាចទាស់ជាមួយគោជេប្តីខឹងជ្រូកអីនោះមកជេកូនកូនរត់តាមផ្ទះគេផ្ទះឯងបាត់ទៅប្តីហ្នឹងរលេះទៅពេញទៅអីចឹងទៅដើររស៊ីទៅហើយដល់ទៅពេលគេអ្នកចិត្តខាងគេពិចារណាអីនេះមិនបាច់ឡើយថាប្តីហ្នឹងនេះយកប្រអិនមកធ្វើប្តីទៅក៏នៅមិនបានដែរធัวហ្នឹងវាក្តៅហ៎ញោមយើងមើលតែរាល់ថ្ងៃយើងរស់នៅក្នុងផ្ទះមានសត្វឆ្កែមានសត្វឆ្មានៅជាមួយយើងពេលដែលវាធ្វើអីខុសវាស៊ីត្រីអាំងឬក៏វាខាំនេះវាខាំនោះអញ្ចឹងហើយយើងទាញដុំថ្មយកទៅកប់វាទាញពាត់ដេញវាយវាសួរថាវាសុខចិត្តនៅឲ្យយើងវាយហ៎
នឹងមនុស្សយើងក្រាន់តែអាក្រក់សំបីតែសត្វដឹងភ្លាមពេលដែលយើងខឹងពេលណាសត្វគ្មាននៅជាមួយបានមិនបានផងនិយាយអីទៅដល់កូនទៅដល់ប្តីនោះណាញោមណាបើអញ្ចឹងយើងមិនចាំបាច់រអ្នកណាមកពលុតភ្លើងហ្នឹងទេអ្នកខ្លះចេះតែអត់សុខគ្នាចេះរោលោកសោតមុនរោលោកដោះគ្រោះចោះគ្រោះអីក៏គ្រោះម៉េះមិនក៏ឆ្លោះប្តីឆ្លោះប្រពន្ធញឹកពេកមកអំពីយើងហ្នឹងវាក្តៅវាអត់ចេះមានមេត្តាវាអត់ចេះមានករុណាកាលណាយើងមានមេត្តាយើងមានករុណាត្រជាក់ណាស់ញោមទឹកក៏អត់ស្មើនឹងទឹកគឺមេត្តាគឺករុណានឹងទេព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងកាលព្រះអង្គយោនយកកំណើតកាលជាសុវណ្ណសាមកាលដែលរស់នៅក្នុងព្រៃហើយម្ដាយរបស់លោកខ្វាក់ភ្នែកលោកដើរទៅណាមកណាដោយអំណាចនៃការផ្សាយមេត្តាចិត្តណាញាតិញោមដោយអំណាចនៃការផ្សាយមេត្តាចិត្តដីមកយោជ៤ជ្រុងមកយោជ៤ជ្រុងសត្វអីក៏ដោយសត្វខ្លាកំពុងតែដេញខាំប្រើសសត្វខ្លាកំពុងតែដេញខាំឆ្កែចចកឬក៏សត្វណាកំពុងបៀតបៀនគ្នាក្នុងដីមយោជ៤ជ្រុងដោយអំណាចនៃមេត្តាធម៌របស់សវណ្ណសាមពរិស័ទចូលទៅដល់ដីមយោជ៤ជ្រុងហ្នឹងគឺសត្វហ្នឹងត្រូវតែស្លូតទាំងអស់ម្នាក់ម្នាក់ដើរទាំងហែទាំងហោមអមដំណើររបស់ព្រះព្រំពរិស័ទហើយយើងនឹងយើងចេះផ្សាយមេត្តាដែរទៅយើងចេះផ្សាយមេត្តាដល់គ្នានឹងគ្នាដល់សត្វទូទៅយើងកុំទៅបៀតបៀនគេកុំទៅសម្លាប់គេអ្នកខ្លះថាសម្លាប់សត្វតូចតាចដូចជាត្រីដូចជាអង្កាត់លះបង់បានប៉ុន្តែខ្លះទៀតអំណាចខោខៅដល់ថ្នាក់ហ៊ានសម្លាប់មនុស្សអត់ញញើតដៃទេមែនទេញាតិញោមឃើញពេលមនុស្សគេឆ្លោះទាស់តែងគ្នាគេចងចិញ្ចើមដាក់គ្នាណោះគេពងតែគ្រឹតដាក់គ្នាហើយកាន់ក្បတ်នៅដៃបើអត់មានអ្នកចាប់ទៅដកកាប់យកកាប់យកដូចមនុស្សជីវិតមនុស្សនឹងផុយណាស់ណោះញោមណោះដូចមើលទៅនឹងគេមើលងាយថាជីវិតរបស់សត្រូវរបស់គេនឹងដូចជាជីវិតសត្វកង្កែបមួយអញ្ចឹងនឹងមកអំពីអីមកអំពីមនុស្សនឹងល្ងងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលដែលប្រព្រឹត្តនៅអំពើទុច្ចរិតដោយសារតែល្ងងម្យ៉ាងប៉ុណ្ណោះមនុស្សល្ងងអត់ស្គាល់អំពីប្រភពនៃសេចក្តីសុខអញ្ចឹងបើយើងចេះមេត្តាដល់គេអ្នកណាគេមកបៀតបៀនយើងនោះអ្នកណាគេមកកាប់សម្លាប់យើងនោះក្រាន់តែយើងបំពេញធម៌នឹងមួយគឺជាមនុស្សធម៌របស់យើងហើយញាតិញោមឯងមិនចាំបាច់មើលយើងមើលវិទ្យាសាស្ត្រគេឥឡូវគេខំផលិតអាវុធច្រើនបែបយ៉ាងណាស់ញាតិញោមឯងអាវុធនុយក្លេអ៊ែរអាវុធបរិមាណណូគេហៅថា mass of destruction អាវុធបលៃលោកអាវុធមួយហ្នឹងហ៊ានតាគេផ្ទុះម្ដងឡើងហ្នឹងស្លាប់រង្គាលញោមឯងស្វែងរកនៅសន្តិភាពគេថាការផលិតអាវុធគឺជាការស្វែងរកនៅសន្តិភាពប៉ុន្តែការបាននៅសន្តិភាពដោយអំណាចនៃអាវុធដូច្នោះมันល្អទេមែនទេញោមណាដោយសារតែគេខ្លាចយើងទៅបៀតបៀនគេវិញហ្នឹងគេចេះតែខ្លាចយើងមកផ្លែតមកផ្លែតហ្នឹងគេចេះតែអណបអណបយើងពេលណាយើងលាយអាវុធហ្នឹងបាត់ចប់ប៉ុន្តែបើយើងមានមេត្តាធម៌គឺជាផ្លូវនៃសន្តិបត្តិផ្លូវនៃសេចក្តីសុខសេចក្តីស្ងប់រងាប់រវាងគ្នានឹងគ្នាអត់ចេះមានសត្រូវនឹងគ្នាទេអត់មានចេះមានពៀរវេរានឹងគ្នាទេនឹងធម៌មួយដែលយើងជាមនុស្សត្រូវតែប្រព្រឹត្តអ្នកណាជាមនុស្សពិតប្រាកដគឺត្រូវតែចេះប្រព្រឹត្តធម៌ហ្នឹងឲ្យបានណាញោមណាលឺហើយយើងមើលសត្វដេរឆានសត្វឆ្កែហើយសត្វឆ្កែពេលយើងធ្វើបុណ្យអញ្ចឹងឯង
មួយមកពីជើងមួយមកពីត្បូងមកដល់វាទៅដើមឆ្អឹងគ្នាវាចេះខំគ្នាមែនទេញោមណាហេតុអីបានជាវាខំគ្នាដោយសារតែវានឹងអត់មានមេត្តាហេតុអីបានជាវាអត់មានមេត្តាថាវានឹងមិនមែនជាមនុស្សទេដៃជើងណែច្រមុះមាត់ត្រចៀកមិនមែនជាមនុស្សទេចុះយើងជាមនុស្សមានដៃមានជើងមានមាត់មានភ្នែកមានច្រមុះដូចគ្នាដោយសត្វតេរឆានមែនទេសត្វតេរឆានក៏មានអវយវៈអស់ហ្នឹងយើងហ្នឹងក៏មានអវយវៈអស់ហ្នឹងប៉ុន្តែប្រសិនបើយើងជាមនុស្សអត់មានធម៌ហ្នឹងស្មើសត្វតេរឆានទេញោមស្មើស្មើឧទាហរណ៍ថាធ្វើបន់ចឹងដាក់បាសម្នាក់មកពីភូមិខាងជើងម្នាក់មកពីភូមិខាងត្បូងមកដល់ក្រែងតែឃើញគ្នាឌឺដងដាក់គ្នាតាំងពីក្បាលប្រឡប់យប់ឡើងក្រែងតែរាំបាសជាន់ជើងគ្នាបន្តិចវាយកាប់ចាក់គ្នាដោយសត្វដេរឆានតើបុគ្គលហ្នឹងបើប្រៀបធៀបទៅសត្វដេរឆានមួយណាអន់ជាងមនុស្សអន់ជាងឬក៏សត្វអន់ជាងបើគិតតែមែនតែនមនុស្សអន់ជាងសត្វណាញោមណាគ្នាសត្វធ្វើម៉េចគ្នាអត់ដឹងអីគ្នាមិនមែនខួរក្បាលមនុស្សទេគ្នាខួរក្បាលសត្វបានជាគេហៅថាគ្នាសត្វដេរឆានព្រោះគ្នាជាសត្វអត់ដឹងអីហើយយើងនេះជាមនុស្សនេះរឿងអីដែលយើងយកធေါ်សត្វដេរឆានអាធေါ်ខំគ្នាអាធေါ်កាប់ចាក់គ្នាធေါ်សម្លាប់គ្នានឹងយកមកដាក់ខ្លួនណាញោមណាហ្នឹងអញ្ចឹងសញ្ញានឹងចូលសញ្ញាស្មើនឹងអ្នកឆ្លោះគ្នាអ្នកកាប់សម្លាប់គ្នាមិនបាច់កើអឺតកតោមទេអ្នកខ្លះចេញមកទៅអូបែបតែមកភូមិមានតែខ្លួនឯងមួយណាញោមណាហ្នឹងអូមានតែអញឯងគ្រាន់បើជាងគេមកភូមិនេះជន់ផ្ទៀងគ្មានអ្នកណាមួយហ៊ានជាមួយខ្ញុំទេបើថាបនភូមិហ្នឹងធានតែខ្ញុំចូលហើយគ្មានអ្នកណាហ៊ានរាំទេមែនទេញោមអ្នកណាក៏ខ្លាចខ្ញុំដែរហ៊ានមើលហ៊ានមើលមុខខ្ញុំមើលគប់មកកៅអាយ៉ាស់មុខឥឡូវហ៊ានមើលហ៊ានប៉ះខ្ញុំបន្តិចមើលកាប់អាយះអាយាយឥឡូវហ្នឹងហើយនឹងកំពុងតែអួតថាខ្លួនឯងក្រាន់បើឬក៏កំពុងតែអួតថាខ្លួនឯងអន់នេះបើគិតតាមធម៌វិញអ្នកហ្នឹងកំពុងតែជន់កកខ្លួនឯងណាញោមណាអ្នកហ្នឹងកំពុងតែលោតចុះដាវលៀមមកព្រោះអីយកអាធរសាទដេរឆានយកមកដាក់ខ្លួនណាញោមណាអូហ្នឹងយើងសង្កល់មើលទៅអ្នកណាធ្វើអញ្ចឹងអ្នកណឹងដឹងថាកំពុងតែបង្ហាញអំពីភាវៈនៃខ្លួនជាសត្វដេរឆានព្រោះមនុស្សពាក្យថាមនុស្សប្រែថាអ្នកដឹងខុសអ្នកដឹងត្រូវមកអំពីម្នាក់ធៀបនឹងឧស្សៈបច្ច័យម្នាក់ហ្នឹងគេប្រែថាខ្ពង់ខ្ពស់ម្នាក់ហ្នឹងគេប្រែថាមានចិត្តឧស្សៈហ្នឹងគេប្រែថាខ្ពង់ខ្ពស់វិកហថាករណាករណងមនតិជានីតិតិជាមនុស្សសោជាណូជនឯណាដែលដឹងនៅហេតុគួផងជនឯណាដែលដឹងនៅហេតុដែលមិនគួផងជននោះឲ្យឈ្មោះហៅថាមនុស្សមែនទេញោមអ្នកដឹងហេតុគួអ្នកដឹងហេតុមិនគួបានហៅថាមនុស្សរួចចុះបើអ្នកនឹងអត់ស្គាល់ម៉ែអត់ស្គាល់ឪអត់ស្គាល់ញាតិជិតខាងអត់ស្គាល់មនុស្សដូចគ្នាចេះកាប់សម្លាប់គ្នានឹងដឹងហេតុទេអត់ទេអញ្ចឹងអ្នកហ្នឹងបែងចែកទៅតាមប្រភេទមនុស្សទៀតព្រះអង្គសម្ដែងអំពីប្រភេទមនុស្សមានមនុស្សសតិរិឆានណោមានមនុស្សសនេរយិកោមានមនុស្សបេតោមានមនុស្សទេវោណាញាតិញោមមនុស្សសតិរិឆានណោមានរូបរាងកាយជាមនុស្សប៉ុន្តែចេះខំគ្នាចេះបៀតបៀនគ្នាឃើញគ្នាអត់បានដូចជាសត្វដេរិឆាន
មនុស្សសនេរៈជាកោមានដៃមានជើងជាមនុស្សប៉ុន្តែលំបាកវេទនាដូចជាសត្វនរោមនុស្សសពេតោមានរូបរាងកាយជាមនុស្សប៉ុន្តែក្រលំបាកវេទនាខ្វះអវ័យបរិភោគរោគព្រឹកបានព្រឹកខ្វះល្ងាចរោគពេលល្ងាចបានល្ងាចខ្វះព្រឹកនឹងហៅថាមនុស្សសពេតោព្រោះអំណាចមានសេចក្តីស្រីឃ្លានដូចជាសត្វប្រែតណាញាតិញោមមនុស្សសតេវោមានរូបរាងកាយជាមនុស្សប៉ុន្តែចេះស្គាល់ធម៌របស់ទេវតាធម៌របស់ទេវតាធម៌ណាហៅថាទេវធម៌គឺហេរិអតបៈចេះខ្លាចបាបចេះតក់ស្លុតចំពោះអំពើបាបញោមចង់ខ្លាចជាមនុស្សហ៎ចាចង់អីមិនចង់និយាយខាងក្រៅរោងឆ្លើយទៀតគេសួរតែគ្នាគេណេះសោះហ្នឹងតើយើងកំអាងញោមអីកំអាងថាម្ដាយជាមនុស្សឪពុកជាមនុស្សបង្កើតកូនមកបានជាកូនមនុស្សទាំងអស់មិនមែនទេញោមមែនបង្កើតកូនមកបានមនុស្សមែនប៉ុន្តែមនុស្សតដៃតជើងតមុខតមាត់តសាច់តឈាមទេប៉ុន្តែសំខាន់បើកូននឹងជាមនុស្សពិតប្រាកដយើងមើលកូននឹងតើចេះប្រព្រឹត្តធម៌របស់មនុស្សឬអត់ចេះមេត្តាឬក៏អត់ឆា